ាញ់តុងល្អមែនទេបងប្អូនហើយអ្វីដែលពិសេសថ្ងៃនេះខ្ញុំទិញបានតុងដែលមានពងខ្ញុំបន្ថែមជាមួយនឹងម្អមហើយនឹងជីរណាបន្ថែមទៀតដើម្បីឲ្យមានក្លិនឈ្ងុយនៅក្នុងតុងស្រវឹងរបស់យើងសួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាជាមួយនឹងនាងខ្ញុំថ្ងៃនេះឆែសុផុនថ្ងៃនេះខ្ញុំមានមុខម្ហូបថ្មីមួយមុខដើម្បីចែករំលែកជូនបងប្អូនទាំងអស់គ្នានោះគឺអន្ទង់ស្រវឹងឬបងប្អូនមួយចំនួនក៏អាចហៅថាអន្ទង់អប់ននងចំពោះមុខម្ហូបមួយមុខនេះឃើញថាល្អមែនទែនសម្រាប់បងបងបរតដែលគាត់ចង់ប្រើកម្លាំងឬក៏គាត់ចង់យកធ្វើជាគ្រឿងក្លែមអញ្ចឹងបងប្អូនចង់ដឹងថាអន្ទង់ស្រវឹងខ្ញុំធ្វើបែបណាតោះទៅមើលពីការចម្អិនរបស់ខ្ញុំទាំងអស់គ្នាចាប់ដើមកាត់អន្ទង់ឲ្យបងប្អូនយើងកាត់អន្ទង់យើងខ្លីកង់កង់មកបងប្អូនស្រឡាញ់ប្រវែងណាបងប្អូនអាចកាត់តាមចំណូលចិត្តខ្ញុំយកប្រវែងនេះចំពោះអន្ទង់វិញខ្ញុំលាងស្អាតឲ្យបងប្អូនយើងសម្អាតឲ្យស្អាតឲ្យអស់អង្អិលឲ្យចាទៅយើងយកមកចំអិនវាអត់ឆ្អាបទេបងប្អូនថ្ងៃនេះទិញអន្ទង់បានល្អមានតាំងពីពងខ្ញុំអត់ដែរឃើញអន្ទង់ពងបន្ទាប់ពីយើងហាន់អន្ទង់យើងហើយយើងយកទៅស្រុះដើម្បីបំបាត់ក្លិនឆ្អាបពីសិនបងប្អូនចាប់ផ្ដើមស្រុះអន្ទង់ឲ្យបងប្អូនយើងធ្វើការស្រុះបែបនេះនៅពេលដែលយើងយកទៅចម្អិនទៅវាអត់មានក្លិនឆ្អាបណាបងប្អូនវាកាត់ក្លិនឆ្អាបយើងទុកប្រហែលជា2នាទី3នាទីយើងស្រង់បានឥឡូវយើងស្រុះប៉ុណ្ណឹងយើងស្រង់ទុកឲ្យបងប្អូនយើងទុកម្លាយសិនខ្ញុំចាប់ផ្ដើមស្រង់ហើយសាច់អន្ទង់យើងថ្ងៃនេះល្អមែនទែនបងប្អូនបងប្អូនឥឡូវយើងចាប់ផ្ដើមមកធ្វើអន្ទង់ស្រវឹងរបស់យើងដំបូងយើងដាក់ប្រេងឆាហើយយើងដាក់ទេឲ្យក្តៅតិចសិនបងប្អូនតោះមកទៀតយើងត្រូវលីងគ្រឿងយើងចូលមានម្ទេសខ្ទឹមសខ្ទឹមក្រហមហើយរំដេងគល់ស្លឹកគ្រៃស្លឹកក្រូចសើចអីចឹងបងប្អូនដាក់ទៀតដាក់ម្ទេសរៀងច្រើនបន្តិចបងប្អូនឲ្យថាដាក់ម្ទេសច្រើនទៅវាកាត់ឆ្អាបដែរយើងលីងឲ្យឡើងឈ្ងុយបន្តិចសិនជួយហើយខ្ញុំបន្ថែមខ្ទឹមសបងប្អូនខ្ទឹមសយើងច្រាំមាត់ហ្នឹងយើងលីងឲ្យឡើងក្លិនឈ្ងុយហើយពណ៌ក្រហមតិចណាយើងកូរបែបនេះបងប្អូនកូររហូតដល់គ្រឿងយើងឡើងក្លិនឈ្ងុយល្អបានយើងបន្ថែមជាមួយអន្ទង់របស់យើងចូលឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់អន្ទង់ចូលឲ្យបងប្អូនគ្រឿងយើងឈ្ងុយបានល្អហើយខ្ញុំបន្ថែមជាមួយអន្ទង់ឬឲ្យយើងច្របល់ឲ្យសព្វបន្តិចណាដល់ពេលដែលគ្រឿងរបស់យើងសព្វគ្នាជាមួយអន្ទង់ហើយខ្ញុំបន្ថែមជាមួយនឹងស្រាចិនបន្តិចទៀតរកខាងត្រាចិនវាហើយខ្ញុំកូរច្របល់ម្ដងទៀតបងប្អូនកូរច្របល់ឲ្យត្រាចិនចូលក្នុងជាមួយនឹងសាច់អន្ទង់របស់យើងហ្នឹងឲ្យវាឡើងឆ្អិនឈ្ងុយមែនទែនទៅបានយើងបន្ថែមគ្រឿងទៅផ្សេងៗចូលឆ្ងុយមែនទេបងប្អូនម្ហូបមួយមុខនេះអត់មានក្លិនស្អាតទេបងប្អូនក្លិនបានឈ្ងុយតែម្ដងឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់គ្រឿងផ្សេងៗចូលទៀតឲ្យបងប្អូនទឹកស្អីទឹកត្រីម្សៅស៊ុបកសកសយើងដាក់តែបន្តិចទេបងប្អូនណាទីហើយដាក់ប៊ីចេងព្រិចចងយើងច្របល់គ្រឿងយើងឲ្យសព្វល្អទៅទៀតមកគ្រឿងយើងសព្វគ្នាល្អហើយបងប្អូនហើយក្នុងយើងក៏មើលទៅចំណងមែនទេណាអញ្ចឹងខ្ញុំថែមជាមួយនឹងឌីជេបងប្អូនអាចប្រើប្រភេទអីក៏បានតាមដែលបងប្អូនចូលចិត្តហើយយើងដាក់រងាស់ឲ្យអន្ទង់ហ្នឹងវាឆ្អិនបន្តិចសិនបងប្អូនខ្ញុំរងាស់ឲ្យតាមឆ្អិនបន្តិចសិនបងប្អូនឥឡូវចិត្តឆ្អិនហើយខ្ញុំបន្ថែមជាមួយនឹងផ្សិតទៀតផ្សិតច្បាងរបស់យើងយើងដាក់ចូលមកកូរផ្សិតច្បាងឲ្យសព្វបន្តិចសិនខ្ញុំទុកផ្សិតច្បាងបន្តិចសិនបងប្អូនហើយមកខ្ញុំថែមនងតាមក្រោយឥឡូវខ្ញុំបន្ថែមនងឲ្យបងប្អូនងាយស្រួលមែនទែននៅក្នុងការចម្អិនមុខម្ហូបមួយមុខនេះចម្អិនលឿនមែនទែនបងប្អូនយើងប្រើពេលអត់យូរទេយើងតើពេលតែប្រហែលនាទីយើងឆ្អិនបានមុខម្ហូបដ៏ឈ្ងុយឆ្ងាញ់មួយមុខខ្ញុំទុកឲ្យដំណងយើងរៀងឆ្អិនបន្តិចបងប្អូនពេលដំណងយើងឆ្អិនបន្តិចទៀតខ្ញុំបន្ថែមជាមួយនឹងទឹកដោះគោឆៅរួចហើយយើងបន្ថែមជីចុងក្រោយគឺឆ្អិនរួចរាល់ហើយបងប្អូនឥឡូវខ្ញុំចាប់ផ្ដើមដាក់ទឹកដោះគោឆៅចូលហើយបន្ទាប់ពីដាក់ទឹកដោះគោឆៅចូលហើយខ្ញុំបន្ថែមជាមួយនឹងម្អមហើយនឹងជីរណាបន្ថែមទៀតដើម្បីឲ្យមានក្លិនឈ្ងុយនៅក្នុងអន្ទង់ស្រវឹងរបស់យើង
ចំពោះមុខម្ហូបមួយមុខនេះបើបងប្អូនមានឆ្នាំងភ្លើងក៏បងប្អូនអាចដាក់ញ៉ាំបានក្តៅក្តៅវាមានរសជាតិឆ្ងាញ់មែនទែនប៉ុន្តែបើសិនជាអត់មានទេបងប្អូនអាចរៀបចំញ៉ាំដាក់លើចានធម្មតាក៏បានដែរហើយខ្ញុំថ្ងៃនេះក៏អត់មានឆ្នាំងភ្លើងដែរខ្ញុំរៀបញ៉ាំធម្មតាទេឥឡូវឆ្អិនរួចរាល់ហើយបងប្អូនខ្ញុំចាប់ផ្ដើមបិទភ្លើងហើយរួចរាល់ហើយបងប្អូនអន្ទង់ស្រវឹងរបស់ខ្ញុំទំនងមែនទែនហើយមើលសាច់អន្ទង់របស់គេសាច់អន្ទង់ល្អមែនទែនបងប្អូនហើយអ្វីដែលពិសេសថ្ងៃនេះខ្ញុំទិញបានអន្ទង់ដែលមានពងស្មោះត្រង់បងប្អូនខ្ញុំអត់ដែរឃើញអន្ទង់មានពងទេថ្ងៃនេះខ្ញុំទិញបានអន្ទង់មានពងហើយរបៀបចម្អិនរបស់យើងចំពោះនងខ្ញុំចម្អិនអត់ឲ្យឆ្អិនជ្រុលពេកទេបងប្អូនហើយសតិបាលរបស់យើងដាក់អញ្ចឹងមកគឺថាមានរសជាតិឆ្ងាញ់មែនទែនចំពោះមុខម្ហូបមុខនេះមានរសជាតិឆ្ងាញ់ហើយបើសិនជាបងប្អូនចង់សាកល្បងចម្អិនបងប្អូនក៏អាចចម្អិនបានបើសិនជាមានរសជាតិបែបណាអាចខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំបានអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាការចម្អិនរបស់ខ្ញុំថ្ងៃនេះបងប្អូនកុំភ្លេចជួយ like share comment វីដេអូរបស់ខ្ញុំឲ្យបានច្រើនៗផងណាអរគុណ